បាទគឺកីឡាករបង្គោលខៀវបាទ Jackson Kevin នេះគឺកីឡាករ មិនឲ្យស្ដាប់សងទោះស្ដាប់មួយទៀតពីស្ដាប់ទោះស្ដាប់មួយទៀតពីច័ន្ទសុធីអាចចូលអត់ជាយើងទេតោះតែជួយរបស់ច័ន្ទសុធីអោ Kevin ទោះជួយឲ្យស្ដាប់មកហើយអញ្ចឹងអាចថាមានការរំខានតិចតួចជូនទៅដល់ការប្រកួតបាទអញ្ចឹងសង្ឃឹមថាពេកនឹងផ្អាកភ្លាមត្រឹមនេះដើម្បីឲ្យការប្រកួតរបស់យើងចាប់ផ្ដើមទៅដល់រលូនយ៉ាងណាយើងទស្សនាជាមួយនឹងការប្រកួតនៅក្នុងទឹកទី1បាទ ញាក់មួយពីរមិនអាចឆ្វេងស្ដាំមករបស់កីឡាករ Jackson Kevin តតឆ្វេងពីហុងស្វណ្ណចន្ទធីរៀបរើស្អាតល្អដូចគ្នាដូចឯស្ដាំមករបស់ហុងស្វណ្ណចន្ទធីអូយអត់អីសម្រាប់ Kevin តតឆ្វេងមួយទៀតតតឆ្វេងពី Kevin ញាក់មួយពីរដូចឯឆ្វេងរបស់ Kevin តតស្ដាប់ពីហុងស្វណ្ណចន្ទធីញាក់មួយពីរចាក់សុន Kevin តតឆ្វេងតតឆ្វេងសងពីហុងស្វណ្ណចន្ទធីញាក់ឆ្វេងមួយទៀតតតស្ដាប់ពី Kevin មួយឯងឆ្វេងរបស់ចន្ទធីតតកាត់ស្ដាប់មួយទៀតតតឆ្វេងពី Kevin បណ្ដាចូលញាក់មួយពីរតតឆ្វេងពីហុងស្វណ្ណចន្ទធីមួយឯងស្ដាប់របស់ Kevin គឺមិនដើរចូលអត់ថយទេតបស្ដាប់តបឆ្វេងពី Kevin តបស្ដាប់មួយទៀតធាក់ស្ដាប់មួយទៀតពី Kevin មួយឯងស្ដាប់របស់ហុងស្វណ្ណចន្ទធីមួយឯងឆ្វេងស្ដាប់របស់ Kevin មួយឯងស្ដាប់តបពីហុងស្វណ្ណចន្ទធីបកកែឆ្វេងមួយទៀតបាទមួយឯងស្ដាប់របស់ Kevin មួយឯងស្ដាប់សងតបស្ដាប់មួយទៀតពីហុងស្វណ្ណចន្ទធីអាចចូលអាចចូលដូចនេះតបក្រោមពី Kevin តបឆ្វេងពីចន្ទសុធីមួយឯងស្ដាប់របស់ Kevin អាគីអ្នកឆ្វេងរបស់ Kevin ស្រាលស្រាលហើយក៏ទុចមួយពីរញាក់មួយពីរដូចគ្នាមួយឯងស្ដាប់តបស្ដាប់មួយទៀតពីចន្ទសុធីរត់ដួលឲ្យ Kevin សូមសំលេងហោមួយបងប្អូនបាទអរគុណសំលេងហោរបស់បងប្អូនដែលជាកម្លាំងចិត្តទៅដល់ការប្រកួតមួយឯងឆ្វេងរបស់ចន្ទសុធីមួយឯងស្ដាប់ចន្ទសុធី គឺមិនដើរចូលអត់ជាយើងទេតត់កែពីចន្ទធីកែមួយទៀតដើរចូលដើរចូលដើរចូលជាបន្តអ្នកទៅពីដើរចូលដូចគ្នាមួយឯងឆ្វេងរបស់ Kevin តត់ក្រោមពី Kevin មួយឯងឆ្វេងរបស់ចន្ទធីអញ្ញាមួយពីរអាមួយឯងតត់ក្រោមពីចន្ទធី តបឆ្វេងពី Kevin អាចចូលគួជួយក្រោមពីចន្ទធីញាក់មួយពីរ ទឹកទី1 បាទ បាទគឺកីឡាករបង្គោលខៀវបាទ Jackson Kevin នេះគឺកីឡាករដែលមកពីប្រទេស អង្គសង បាទឥឡូវយ៉ាងមិនចេះហើយបែកបាទមានស្នាប់បែកទៅហើយបាទ Kevin បាទ Kevin នេះតែប៉ុន្តែគាត់ New Zealand ដែរមកពី New Zealand ហើយគាត់ក៏ជាកូនខ្មែរដែរគាត់កូនកាត់ខ្មែរបាទគាត់ចេះនិយាយភាសាខ្មែរយ៉ាងដែរតា បាទ បាទឥឡូវសូមសំលេងហោឲ្យកីឡាករទាំងពីរមួយបាទអូយបាទលោកគ្រូអញ្ញាកដាបាទសេងសុធាឲ្យសញ្ញាឲ្យថាមិនអាចបន្តការប្រកួតបានទេដោយសារ Kevin នោះគឺមានស្នាមបែកធំណាស់នេះគឺជាការសម្រេចចិត្តរបស់ សូមអរគុណកីឡាករបង្គោលក្រហមហុងសវណ្ណចន្ទសុធី